អានេះអានេះក៏ធ្លាប់កែអ្នកតែតែយល់ម្ដងទៀតកាត់ទ្រូងកាត់ទ្រូងយើងគូចេះមកចេះមកនេះគូចេះមកនេះកាត់ទ្រូងឯហ្នឹងកាត់ទ្រូងអូនឯងរងកាត់ទ្រូងនេះបានឯងរនេះបានឯងបាននេះរនេះរជ្រុងរនេះមុនណារផខៀមុនណាបាទអាហ្នឹងមិនអ៊ីប៉ូអញ្ចឹងឯងអាមកថាញឹមតាំងវានៅតិចអានេះអ៊ីក្រិចអញ្ចឹងកាត់ទ្រូងវាអ៊ីក្រិចសុំបញ្ជាក់ណាបាទខ្ញុំសេថាតាំង h ជាអង្កត់អីអង្កត់ទ្រូងអង្កត់ទ្រូងទ្រូងហ្នឹងមិនមែនទ្រូងគូបទេណាទ្រូងបាទរ៉េរ៉េរ៉េយល់ទេបាទអ៊ីក្រិចជាអីអង្កត់ទ្រូងអង្កត់ទ្រូងគូប yes អញ្ចឹងរកអីមុនរកយករកអីមុនអញ្ចឹងគេបានយល់ហើយអូនយល់ហើយឡើយណាយល់ហ្នឹងអូខេតែកូនកែងទាំងអស់មិនចឹងហ៎បាទអញ្ចឹងគេបាន x ការ៉េស្មើនឹង2ការ៉េបូក2ការ៉េដោយសារអានេះវា2ដែរអានេះក៏2ដែរនេះអញ្ចឹងហ៎បាទអញ្ចឹងយើងបានកន្លែងតានេះវាទៅជាអី x ការ៉េស្មើនឹង8 4 4ឯធំជាង0អញ្ចឹង x ស្មើជាមួយនឹង2ឬមែន2ឬ2 2តែម្ទៀតនឹងសេមកដោយហ្មងដោយអានេះខ្នាតវាសង់ទីម៉ែត្រដោយ2ក្រិចក្រៃ2ក្រិចក្រេស្មើនឹងស្មើ2ក្រេបូក x ក្រេអញ្ចឹងឯងបាទ y ក្រិចក្រេស្មើនឹង4បូកជាមួយនឹង8ថាអត់អូនកាត់ចឹងបានណាបានy ក្រេយើង8អញ្ចឹងយើងទាញបាន y ក្រិចក្រេស្មើ12 12តែ y ក្រិចធំជាង0អញ្ចឹងនាំឲ្យ y ក្រិចស្មើនឹង12 2ឬ3ហើយស្មើ2ឬ3ឬ3សង់ទីទីម៉ែត្រដូចនេះដូចនេះ y ក្រិចស្មើប៉ុន្មានឆ្លើយឆ្លើយទៅ y ក្រិចណាបាទ2ពី3សង់ម៉ែត្ររៀបហាត់អីមកអត់ឆ្លើយ x ដូចថា x គេចូលហ្នឹងអាអិចហ្នឹងកង់សាគូហ្នឹងអញ្ចឹងហ៎បាទអិចកង់សាគូគេសួរឲ្យយើងធ្វើខ្លួនឯងនិយាយទៅយើងដាក់ខ្លួនឯងហ៎ដំណោះស្រាយហ្នឹងបើសិនជាអ្នកផ្សេងធ្វើអាចនឹងខុសពីយើងអញ្ចឹងហ៎ព្រោះហ្នឹងគេមានរូបមន្តណាមានគេមានតែយើងធ្វើតាមនេះស្រួលយល់ជាងបាទ